RAYA ដែលជាព្រះនាង Disney ថ្មីអាចជាតួអង្គដែលមានដើមកំណើតនៅលើទឹកដីខ្មែរវាមិនមែនជារឿងប្រទេសប្រដាឡើយដែលយើងហ៊ានមានកូនចិត្តបងប្រាថ្នាថាព្រះនាងថ្មីរបស់ Disney អាចនឹងមានដើមកំណើតនៅរាជាណាចក្រខ្មែរកាលពីថ្ងៃមុនខាង Disney បានបញ្ចេញនៅ poster ថ្មីនៃភាពយន្តគំនូរជីវចលបែបផ្សងព្រេង Fantasy ដែលមានចំណងជើងថា Raya and the Last Dragon ភាពយន្តនេះនិយាយអំពីការផ្សងព្រេងនៅក្នុងអាណាចក្រ Lumbandra របស់អ្នកចម្បាំងស្រីវ័យក្មេងដែលមានឈ្មោះថា Raya នៅក្នុងការទៅស្វែងរកពុយពងនាគចុងក្រោយស្របពេលជាមួយគ្នានេះដែរកាលពីថ្មីថ្មីនេះក៏មានគណនី Facebook មួយដែលមានឈ្មោះថាឈិនច័ន្ទរតនាបានធ្វើការបង្ហោះថាខ្សែភាពយន្តគំនូរជីវចលដំបូងគេរបស់ក្រុមហ៊ុន Walt Disney ដែលបង្ហាញអំពីដំណើរផ្សងព្រេងរបស់ព្រះនាងតូចនិងវងត្រកូលនាគនៅតំបន់អាស៊ីអាគ្នេយ៍នេះក៏ជារឿងមួយដែលខ្ញុំចូលរួមជាមួយនឹងក្រុមការងារនៅក្នុងនាមជាទីប្រឹក្សាផ្នែកប្រវត្តិសាស្ត្រសិល្បៈនិងវប្បធម៌របស់ក្រុមហ៊ុនលំដាប់ពិភពលោកនេះដែររួមជាមួយនឹងការបង្ហោះរូបក្រុមការងារបរទេសមួយក្រុមដែលលោកបានអះអាងថាជាក្រុមការងារមកពី Disney បានចុះកម្មសិក្សាពីទីតាំងវប្បធម៌ដើម្បីធ្វើជាអំណះអំណាងទៅបង្កើតខ្សែភាពយន្តនោះការដែលមានអ្នកចេញមកអះអាងបែបនេះធ្វើឲ្យបណ្ដាអ្នកគុណនិយមរបស់យើងមិនគិតមិនបានឡើយថារាយាអាចនឹងមានទំនាក់ទំនងឬក៏សាវតាអ្វីមួយពាក់ព័ន្ធជាមួយនឹងប្រទេសកម្ពុជាយើងមិនខានយ៉ាងណាមិញសម្រាប់ការស្មាននេះក៏មិនមានភាគរួចខ្ពស់អ្វីដែរពីព្រោះយើងក៏បានទៅស៊ើបមកដែរថាមិនមែនតែប្រទេសកម្ពុជាមួយទេដែលក្រុមការងារចុះកម្មសិក្សាក៏ប៉ុន្តែមានបណ្ដាប្រទេសជាច្រើនទៀតនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ដូចជាប្រទេសថៃឥណ្ឌូនេស៊ីជាដើមក៏ត្រូវបានគេចុះទៅសិក្សារួចមកហើយដែរត្រង់ចំណុចនេះបានធ្វើឲ្យមនុស្សមួយចំនួនគិតថាគេអាចនឹងបង្កើតព្រះនាង Disney ថ្មីដោយការផ្សាយផ្សំវប្បធម៌ចម្រុះនៃអាស៊ីអាគ្នេយ៍ដើម្បីចេញជារាយាម្នាក់នេះឲ្យកើតជាតួអង្គជារួមមកបើទោះបីជាការស្រមៃថារាយាជាព្រះនាងដែលមានឈាមជោខ្មែរអាចទៅរួចឬក៏មិនអាចទៅរួចក្តីតែអ្វីដែលច្បាស់នោះគឺយ៉ាងហោចណាស់ភាពយន្តនេះក៏មានការលើកយកសិល្បៈវប្បធម៌ខ្មែរយើងទៅច្នៃប្រឌិតជាមិនខាននេះបើយោងទៅតាមរូបប្រាសាទដែលបាក់បែកនៅក្នុងរូប concept art ចង់នឹងច្បាស់សូមប្រិមិត្តរងចាំទស្សនានៅខ្សែភាពយន្តគំនូរជីវចលរបស់ក្រុមហ៊ុន Walt Disney ដែលមានចំណងជើងថា Raya and the Last Dragon